ាប់កាហ្វេស្មេរ៉ាយើងចង់កើតឡើងដើម្បីលក់កាស្រស់ឈានមុខគេដំបូងអស់នៅប្រជាណាចក្រកម្ពុជាដែលគ្រប់គ្រងកាស្រស់ដែលសម្បូរបែបដល់បបិសាលោកដល់អតិថិជនទាំងអស់ហាប់កាហ្វេស្មេរ៉ាមានផែនការសម្រាប់ទៅថ្ងៃអនាគតនៅមកកើតជាសាខាមួយទៀតនៅខេត្តសៀមរាបរាល់ថ្ងៃហ្នឹងគឺយើងមាន2សាខានៅភ្នំពេញសាខាទី1គឺនៅបឹងកេងកងសាខាទី2នៅទូកកនៅបន្តធ្វើជាសាលាបង្រៀនដើម្បីឲ្យភ្ញៀវដែលគាត់ចូលចិត្តធ្វើការដើម្បីគាត់បានមករៀននិងយកទៅតុបតែងផ្ទះដោយខ្លួនឯងហើយនឹងដូរ logo ថ្មីដើម្បីឲ្យខ្លាចជា logo មួយដែលមានស្តង់ដាបានជាហាងកាហ្វេស៊ីមារ៉ាយើងខ្ញុំជ្រើសយកធនាគារ Black Bank ជាដៃគូសហការព្រោះធនាគារ Black Bank មានបុគ្គលឬរិទ្ធរុះរេរយៈតាយកចិត្តទុកដាក់ចំពោះអតិថិជនហើយដោយឡែកធនាគារ Black Bank បានបើកដំណើរការសេវាកម្មពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យហាងកាហ្វេស៊ីមារ៉ាយើងខ្ញុំក៏បើកពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យដូចគ្នាតែជាពិសេសមួយទៀតនោះគឺផ្លៃស្មេរ៉ាបាននាំចូលយកការចូលពីប្រទេសអឺរ៉ុបធនាគារ Black Bank ក៏ជឿជាធនាគារដែលមកពីប្រទេសអឺរ៉ុបដែរអញ្ចឹងងាយស្រួលក្នុងការវេលុយទៅវិញទៅមកតាមការផ្លៃស្មេរ៉ាយើងខ្ញុំសង្ឃឹមថាធនាគារ Black Bank នឹងបន្តជាដៃគូសហការដ៏ល្អនិងជាទីប្រឹក្សានៃផ្នែកហិរញ្ញវត្ថុដើម្បីសម្រេចគោលដៅរបស់ហាងផ្លៃស្មេរ៉ាយើងខ្ញុំទៅថ្ងៃខាងមុខចាប់ដើមជាមួយ Black ឬចម្ដៅជាមួយ Black